ោគជ័យក្នុងការវាដណ្ដើមយករាជធានីអង្គរពីកណ្ដាប់ដៃពួកសៀមឈ្លានពានមកវិញនៅឆ្នាំ1393ឬឆ្នាំ1394របស់ព្រះបាទពញាយ៉ាតបានធ្វើឲ្យចំនួនរវាងសៀមនិងខ្មែរមានសភាពស្ងប់ស្ងាត់អស់រយៈកាលយ៉ាងវែងបង្គួរបន្ទាប់ពីនោះព្រះបាទពញាយ៉ាតទ្រង់សោយរាជ្យដោយទូតសព្ទរាជធម៌នៅរាជធានីអង្គរនិងជំរុញប្រទេសជាតិឲ្យមានសុខសន្តិភាពក៏ប៉ុន្តែដោយមានការបារម្ភថាក្រុងអង្គរស្ថិតនៅជិតសៀមពេកព្រោះពេលនោះខេត្តភៀកខាងលិចទាំងឡាយរបស់ខ្មែរត្រូវពួកសៀមទន្ទ្រានយកបានច្រើនណាស់ទៅហើយនឹងដែលហេតុថាប្រជារាស្ត្រខ្មែរជាច្រើនត្រូវពួកសៀមគៀយកទៅស្រុកសៀមនិងម្យ៉ាងទៀតក្នុងសង្គ្រាមប៉ុន្មានលើកជាមួយសៀមមកនេះប្រជារាស្ត្រខ្មែរក៏ស្លាប់បាត់បង់ជីវិតអស់ជាច្រើនផងដែលជាហេតុធ្វើឲ្យខ្មែរនៅសល់គ្នាតិចសម្រាប់ការពារក្រុងអង្គរដ៏ធំទូលាយឯកសារខ្លះទៀតបញ្ជាក់ថាពេលនោះមានគ្រោះរាំងស្ងួតដ៏ធ្ងន់ធ្ងរបំផុតផងគឺទឹកស្ទឹងអង្គរត្រូវចុះជាង2ម៉ែត្រកន្លះបារាយណ៍អាងទឹកធំធំប្រឡាយទឹកត្រូវស្ងួតហួតហែងខ្វះទឹកធ្វើស្រែចម្ការច្បាស់ដំណាំបង្កបង្កើនផលកសិកម្មបណ្ដាលឲ្យពិបាករកស្បៀងអាហារសម្រាប់ចិញ្ចឹមជីវិតរាស្ត្រប្រជាព្រះរាជបរិពារនៃរាជវាំងព្រមទាំងចិញ្ចឹមទ័ពផងព្រះបាទពញាយ៉ាតក៏ទ្រង់ពិភាក្សានឹងសម្ដេចព្រះសុគន្ធារាជគ្រូបរហិតព្រះរាជវង្សានុវង្សអង្គអគ្គមហាសេនាបតីមន្ត្រីទូចធំខ្ញុំរាជការហើយបានមតិយល់ព្រមទាំងអស់គ្នាថាត្រូវលើករាជធានីចេញពីតំបន់អង្គរនៅឆ្នាំ1431ឯកសារខ្លះថាឆ្នាំ1433ព្រះអង្គក៏ទ្រង់លើករាជធានីពីអង្គរទៅតាំងនៅឯទួលបាសានជាទីឋានជាយភូមិដែលព្រះអង្គធ្លាប់បានតាំងជាក្បួនទ័ពហើយវារំដោះក្រុងអង្គរដោយជោគជ័យមកវិញនោះហើយតាំងនាមព្រះនគរថាព្រះវាំងថ្មីក៏ប៉ុន្តែដោយមានទឹកចំនួនធំខុសធម្មតាព្រះអង្គក៏ទ្រង់គង់នៅទួលបាសានបានតែមួយឆ្នាំប៉ុណ្ណោះគឺឆ្នាំ1432ឬឆ្នាំ1434ព្រះបាទពញាយ៉ាតក៏ទ្រង់បដូររាជធានីពីទីនោះមកតាំងនៅភ្នំដូនពេញចាក់ទៅមុខវិញក្នុងការកសាងរាជធានីថ្មីនេះព្រះអង្គទ្រង់ត្រាស់បង្គាប់ឲ្យសម្ដេចចៅពញាកែនិងអុកញ៉ាហោរាធិបតីខៀវទៅពិនិត្យទីឋានជិតភ្នំដូនពេញជាភ្នំដែលគេនិទានតៗគ្នាថាមានដូនជីម្នាក់ឈ្មោះដូនពេញបាននាំញាតិមិត្តនិងពុទ្ធសាសនិកទាំងអស់កសាងឡើងដើម្បីតម្កល់ព្រះពុទ្ធរូប4អង្គនិងបដិមាថ្មដែលគាត់រើសបាននៅនឹងគល់ដើមគគីអណ្ដែតទឹកទៅទើត្រង់កំពង់ទឹករបស់គាត់លុះពីនិតសពគ្រប់ហើយហើយយល់ថាតំបន់ដែលស្ថិតនៅទិសអាគ្នេយ៍ភ្នំដូនពេញនេះមានជាយភូមិល្អក៏នាំគ្នាសម្រេចថាត្រូវជ្រើសរើសយកទីនេះសម្រាប់ស្ថាបនារាជធានីថ្មីព្រះអង្គទ្រង់ត្រាស់បញ្ជាចៅពញាតេជោចៅវាយស្រុកខេត្តសំរោងទងឲ្យកែនរាសទៅលើកដីចាក់បំពេញតំបន់ជុំវិញវត្តភ្នំឲ្យបានខ្ពស់ហើយរៀបស្មើកុំឲ្យទឹកលិចឯទីដែលចៅពញាតេជោឲ្យរាសជីកយកអាចដីនោះក៏คล้ายទៅជាបឹងមួយធំជាប់ឈ្មោះជាបឹងតេជោតរៀងមកទ្រង់ក៏ត្រាស់បញ្ជាឲ្យអុកញ៉ាវង្សាអនុជិត plong ចៅវាយខេត្តសុកបាទីឯកសារខ្លះថាចៅពញារាជាមេត្រី plong ចៅវាយស្រុកកោះឫស្សីកែវឲ្យជីកព្រែកទំលាយពីបឹងពងពាយភ្ជាប់មកទន្លេដើម្បីយកទឹកប្រើប្រាស់ព្រែកនេះក៏ជាប់ឈ្មោះថាជាព្រែកពីម plong តរៀងមកបន្ទាប់មកព្រះអង្គទ្រង់តាំងរាជធានីស្ថាបនារាជវាំងសង់ប្រាសាទព្រះរាជមន្ទីរត្រឡែងកែងខ្វាត់ខ្វែងទាំងក្នុងទាំងក្រៅព្រមទាំងដំណាក់ទូចធំហើយទ្រង់ឲ្យតាំងមុខព្រះបរមរាជវាំងបែរទៅបូពាទិសដើម្បីជាកិច្ចការពាររាជធានីនេះព្រះអង្គទ្រង់ព្រះរាជបញ្ជាឲ្យជីកគូទឹកនិងលើកដីជាកំពែងតាំងជាសើនជាស្ពានជុំវិញរាជធានី
ក្រៅពីកិច្ចការពីរាជធានីនិងរៀបចំប្រព័ន្ធជលផលសម្រាប់របរកសិកម្មនៅជាជាយនៃរាជធានីនេះព្រះបាទពញាយ៉ាតក៏ទ្រង់បានចាត់ឲ្យសាងសង់វត្តអារាមជាច្រើនដែលមានវិហារចេតិយកុដិសាងពីឥដ្ឋបូកំបោរដោយឯកសារខ្លះបានអធិប្បាយថាព្រះអង្គបានសាងព្រះវិហារវត្តភ្នំជាវិហារដែលបានសាងដោយដូនពេញហើយត្រូវទ្រទ្រង់ទៅជាថ្មីវិញដោយពង្រីកនិងពូនភ្នំឲ្យកាន់តែខ្ពស់ជាងដើមក្រាលថ្មនៅកំពូលខាងលើនិងសាងចេតិយមួយធំពីក្រោយព្រះវិហារទៀតផងសាងវត្ត2នៅអមខាងកើតវត្តភ្នំគឺវត្តធម៌មលង្ការនិងវត្តកោះវត្តមួយទៀតនៅខាងត្បូងអូចិនដំដែកគឺវត្តព្រះពុទ្ធឃោសារានឬវត្តចិនដំដែកវត្តមួយទៀតនៅត្រង់មាត់ទន្លេក្បែរពីនព្រែកអង្គាផ្លុងគឺវត្តពីនផ្លុងវត្តមួយនៅត្រង់ចេតិយធំហៅវត្តអូណាឡោមនៅខាងមុខវត្តនេះជិតមាត់ទន្លេព្រះរាជាទ្រង់បញ្ជាឲ្យសាងអ្នកតាចាំស្រុកមួយឈ្មោះអ្នកតាប្រាជ្ញនិងវត្តមួយទៀតគឺវត្តខ្ពបតាយ៉ងគឺវត្តបទុមបដីសប្តថ្ងៃដែលបើតាមអក្សរចារឹកនៅទីនោះថាព្រះបាទបរមរាជាចៅពញាយ៉ាតបានកសាងវត្តនេះនៅគ្រិស្តសករាជ1442ហើយដាក់ឈ្មោះថាវត្តខ្ពបតាយ៉ងព្រោះនៅខាងត្បូងវត្តនេះមានខ្ពបគឺដីទំនាបមាត់ទន្លេរបស់តាយ៉ងលុះសម្រាប់ការកសាងរាជធានីថ្មីនេះហើយព្រះរាជាទ្រង់តាំងប្រទាននាមព្រះនគរថ្មីនេះថាជាក្រុងចតុមុខមង្គលសកលកម្ពុជាធិបតីខិតិយាមហានគរហើយទីប្រជុំទន្លេទាំង4ដែលស្ថិតនៅមុខរាជធានីនេះក៏ទ្រង់បានប្រសិទ្ធនាមថ្មីថាទន្លេចតុមុខពីពេលនោះមកដែរ